មកពីក្លឹបប្រដាល់រាជសីខេត្តរតនគិរីក្រុមហាត់កលោកម៉ាក់សុខនលោកលោកស្រីអ្នកកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់ភូមិភាគឥសានបានកណ្ដាប់ដៃប្រឡាយជង្គង់ត្រង់កែងចែងគុជសាផងLadies and gentlemen, now we are reaching to the second international fight. This event brought to you by Cambodia Beer. Introducing to the blue corner, wearing the blue glove and traditional blue trunk. He's 25 years old, weighing 67 kilograms, 169 centimeters tall. His record on the ringside, 82 fight, 72 win, 10 losses, no draw, 10 times by technical knockout.From Kingdom of Thailand, by delegate boxer Mr. Thayu. Ladies and gentlemen, please welcome the league only, Pitch Aron. So, for the good to the teacher, the dog, and I'm a guy, so much.ទូរទស្សនិកជនជាទីក្រុមនិងជាទីមេត្រីបន្ទាប់ពីគូអន្តរជាតិទី1ជាលទ្ធផលខឹមសេរីដែលមកពីក្លឹបតប្រុមមានជ័យដែលជាកូនសិស្សរបស់លោកមីសត្រីដែលជាឡានគូនៃព្រះរាជាណាចក្រកម្ពុជាបានយកឈ្នះមកបន្ទូលលោក5ទឹកគូលងដែលជាកីឡាករមកពីព្រះរាជាណាចក្រថៃដែលគូលងសងសងសហើយខឹមសេរីនៅតែរក្សាឯកតកម្មរបស់ខ្លួនបាល់នេះទស្សនាការប្រកួតគូអន្តរជាតិទី2ដែលជាការជួបគ្នារវាងខំសុភិមមង្គលក្រហមជាក្លាករនៃព្រះរាជាណាចក្រកម្ពុជាដែលមកពីក្លឹបរាជសីខេត្តរតនគិរីដែលគេបានមកប្រកួតកម្ពុជាមង្គលភាវពេជ្ររុនមកពីព្រះរាជាណាចក្រថៃរឿងសុភ័ណ្ឌលើកទី3គេឈ្នះពុតឆៃរធីលើកទី4គេឈ្នះសរាជសីអត់ដែលចាញ់សោះលើកនេះប៉ះជាមួយខំសុភិមខំសុភិមបានប្រាប់ថាសូមសងដឹកជូនមិត្តភក្តិគេទាំង4រូបដូច្នេះសូមផ្ដល់កម្លាំងចិត្តខ្លាំងឡើងឲ្យផងសុភាពមួយបាទឥឡូវនេះប្រវត្តិរបស់កីឡាករបង្គោលខៀវភិជ្ជរុនមកកាន់សង្វៀនអាស៊ីអាគ្នេយ៍4ប្រកួតកន្លងមកនេះគឺមិនដែលស្គាល់ពាក្យថាចាញ់ទេដូច្នេះថ្ងៃនេះផងសុភាពដែលមកពីក្លឹបរាជសីខេត្តរតនគិរីសូមដាក់ពាក្យសងសឹកជូនដល់បងប្អូនរបស់គេទាំង4នាក់បងប្អូនទាំង4បានទៅអស់ហើយអញ្ចឹងចាំមើលខ្ញុំសងសឹកជូនលបងបើសងបានទេទៅមើលលបងទៅបងបាទបើសិនជាខ្ញុំសងសឹកជូនលបងទាំង4មិនបាននេះខ្ញុំមានទៅតាមលបងដែរឲ្យគ្រប់5បាទឥឡូវនេះកីឡាករទាំង2កំពុងតែធ្វើការថ្វាយបង្គំគ្រូការជួបគ្នានៅក្នុងប្រភេទទម្ងន់67គីឡូក្រាមនៅក្នុងថ្ងៃនេះបង្គោលក្រហមផង់សុភិមកំពុងតែថ្វាយបង្គំគ្រូតាមរបៀបឥន្ទ្រីសម្ដេចរិទ្ធរីឯភិជ្ជរុនបង្គោលខៀវគេថ្វាយបង្គំគ្រូតាមរបៀបព្រះរាមពតសីមាបាទឥឡូវនេះការថ្វាយបង្គំគ្រូរបស់អ្នកទាំង2ក៏បានបញ្ចប់ទៅហើយដូច្នេះសូមទស្សនាការប្រកួតជាលក្ខណៈមិត្តភាពអន្តរជាតិគូទី2ក៏សូមអរគុណដល់លោកវ៉ាក់វឹកសមឿនចៅសង្កាត់ដង្កោជួយឧបត្ថម្ភដល់កីឡាករបង្គោលក្រហមផង់សុភិមនៅទឹកប្រាក់ចំនួន50ដុល្លារសហរដ្ឋអាមេរិកផងដែរហើយបើផ្ដួលឲ្យក្បែកនៅក្នុងទឹកទី3ថែម50ដុល្លារទៀតប្រគ្រប់100តែបើអត់ដួលក្បែកនៅក្នុងទឹកទី3ទេបានតាហាហ្នឹងក៏ធូរដែរតែបើក្បែកបាន5ទៀត100វាកាន់តែធូរទៀតបាទឥឡូវសូមរីករាយទស្សនាការប្រកួតអញ្ញាកដាលនៅលើសង្វៀនបាទគឺបុរសសង្ហាជើងសក់ប៉ាត់ឡុងវិបុលហើយបាទឥឡូវនេះចក្រមត្រៀមប្រំប្រែប្រកួតគូអន្តរជាតិបាទចក្រមទី1លោកឡុងបន្ថនចក្រមទី2លោកឡុងសលីនចក្រមទី3លោកនួនបារាទី4លោកនិនវណ្ឌីទី5លោកខុនច័ន្ទគុណវត្តបាទរីទស្សនាគូអន្តរជាតិទី2ទឹកទី1បង្គោលក្រហមផង់សុភិមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវភិជ្ជអរុនជាកីឡាករនៃព្រះរាជាណាចក្រថៃទាំងកម្ពុជាកម្ពុជានិងតំនគឺប៉ិនគ្នាល្អណាស់បណ្ណាអ្វីដែលគួរឲ្យកត់សម្គាល់ភិជ្ជអរុនបង្គោលខៀវគេមកកាន់សង្វៀនអាស៊ីអាគ្នេយ៍4ប្រកួតហើយមិនដែលស្គាល់ពាក្យថាចាញ់ទេថ្ងៃនេះប៉ះជាមួយនឹងផង់សុភិមបាទកូនសោះលោកឪយៅម៉ាក់បាទចាំមើលទៅជាយ៉ាងណាថ្ងៃនេះ
ញ្ញាកណ្ដាលមៀតធំក្បាលពោះរៀងប៉ោងតិចតិចជើងសក់ប៉ាត់គឺលោកឡុងវិបុលអធៈតត់ស្នាមទៅភិជ្ជរុនធៈស្នាមមកជើងត្រឡប់មកវិញតត់ឆ្វេងទៅលើភិជ្ជរុនម្ដលភិជ្ជរុនតត់ស្នាមមកជើងវិញប៉ះខុំលើសតផ្លប់តត់ឆ្វេងមកជើងបហើភៈត្រៃយ៉ាលើកជើងខ្ពស់ខ្ពស់ចលោប្រងធៈតត់ឆ្វេងខាងក្រោមទៅលើភិជ្ជរុនភិជ្ជរុនដើរចូលប្រុងកណាប់ដៃ1 2គាត់ឆ្វេងខាងក្រោមស្រាលស្រាលបងសភាពនៅតែព្យាយាមដើរចូលភិជ្ជរុនធៈរំដោះខ្លួនហើយស្ដាំទៅលើសភាពតាត់មួយជើងមិនដល់តាត់មួយជើងមកវិញក៏មិនដល់ដូចគ្នាតាត់ស្ដាំខាងក្រោមមួយជើងទៅលើភិជ្ជរុនមកជើងមកលើសុភាពវិញហើយក៏ធាក់របស់ខ្លួនចេញហើយស្ដាប់បាទសុំជាស្រ័យឆ្វេងមកជើងទៅលើអរុនអរុនប្រើកណាប់ដៃឆ្វេងផ្លាច់ផ្លាច់វាយរលាស់កដៃទៅលើផង់សុភាពច្លោរៀងខ្លួនប្រើកណាប់ដៃឆ្វេងអរុនធាក់ឆ្វេងដល់ខ្លួនសុភាពជាយាមចូលដឹកស្ដាំទៅលើពួរតត់ស្ដាំមកជើងមកលើសុភាពសុភាពដើរចូលធាក់ឆ្វេងមកជើងតត់ស្ដាំទៅត្រូវបានសុភាពធាក់ឆ្វេងបាទអរុនធាក់ឆ្វេងត្រឡប់មកតត់ស្ដាំខាងក្រោមធាក់ឆ្វេងប្លែងទៅវិញប្រើកណាត់ដៃជ្រុះគ្នាអញ្ញាកដាលបំបែកតោការប្រកួតកណ្ដាលសង្វៀនជាបន្តតត់ស្ដាំមកជើងទៅលើសុភាពចាប់ទឹកទី1ទឹកទី1ត្រូវបានបញ្ចប់ទឹកទី2 round 2បាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្តទស្សនាការប្រកួតគូអន្តរជាតិទី2ទឹកទី2បង្គោលក្រហមផងសុភាពកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវភិជ្ជរុនជាកីឡាករនៃព្រះរាជាណាចក្រថៃទាត់ស្ដាំមកជើងហៅឆ្វេងម្ដាយទៅលើអរុនបាទសូមផ្ញើជូនអតិថិជននៅខាង Blue Star ក្រុងតាខ្មៅ Steam Sona Massage បាទអ្នកដែលស្រឡាញ់សុខភាពកុំភ្លេច Blue Star ក្រុងតាខ្មៅជាប់សាលាបឋមសិក្សាកំពង់សណាញ់ផ្ញើជូនដល់អតិថិជនទាំងអស់ដែលកំពុងSteam Sona Massage ក៏ដូចជាកំពុងអ្នកខ្លះចឹងត្រាំទឹកក្តៅទឹកត្រជាក់ទឹកធម្មតាខ្លះនឹងកំពុងអង្គុយវាយអុកបើកទូទាស់មើលយ៉ាងទៅបាទហើយផ្ញើជូនជាពិសេសបងឌីបងនិនហើយបងរត់បងមនឌីជេមានហើយនឹងបុគ្គលិកទាំងអស់នៅ Blue Star ទស្សនាកំសាន្តការប្រកួតនេះផងដែរបាទហើយនឹងអតិថិជនដែលកំពុងម៉ាស្សានៅលើផងផ្ញើទាំងអស់គ្នាអ្នកបើកមើលទូទាស់បាទហើយកុំភ្លេចបាទអ្នកស្រឡាញ់សុខភាពអញ្ជើញទៅណា Blue Star នៅក្រុងតាខ្មៅខេត្តកណ្ដាលមានតែមួយហ្នឹងឯងដែលកំពុងទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់អ្នកដែលស្រឡាញ់សុខភាពបាទឥឡូវនេះសូមទស្សនាការប្រកួតបន្តទៀតជកុងស្ដាំសុភាពទៅលើអរុនជកុងឆ្វេងថែមមួយជកុងទៀតអរុនសងឆ្វេងមិនមកជកុងត្រឡប់មកវិញជកុងស្ដាំមកជកុងទៅលើអរុនទៀតស្ដាំម្ដាយចូលទៅអូយក្លាប់មកកែងឆ្វេងប៉របស់បាទអរុនមកលើសុភាពអាឡៃតែត្រប់ក្រោយគេដាក់មកកែងចូលគុំទៅជាងហេស្រាលស្រាលប៉ុតស្ដាំបដូក្រាប់ដៃចូលទៅអោបជិះគុំស្ដាំសុំឆ្វេងមកវិញថែមឆ្វេងទៅលោកអញ្ញាកដាលបំបែកលោចលោសុភាពជាយាមចូលអោបជាប់ចកុងស្រាមរុះកែងចកុងស្រាមទៀតចកុងឆ្វេងបញ្ញរុនមកវិញចកុងស្រាមមកវិញ
cái bật sạm một cái tờ lửa run thêm sạm một chục công tiền tờ lửa run thêm chuyền một chục công tiền tờ lửa run lục long vi bol này chơi nhà cái đá bóng bay số phép chơi game ba chôn chờ chôn tự chục công chôn ao chộp chục công chuyền bây giờ run chục công sạm số phép run cho chục công sạm tua chơi game nóc lề riêng luôn จุกงเชวงสุพีบจุกงเชวงสุพีบเตียดจับตึกตีปีลูกอัญญากระดาษบอมบายตึกตีปีตระบาลเป็นจอบตึกตีใบร่างสุริบาตุสนากูอันตรจิตตีปีตึกตีใบบังโกลกระห้องพังสุพีบกลากรในเปรฮาริจินจากกัมพูชีบังโกลเขียวพญารุนเจกลากรในเปรฮาริจินจากไทยโจลน้ำตักตีใบสวากุมเคลียได้แทะตอดเรียงกลวนให้ช่วยสนามปีใดตะเลอรุ่นหายไปจูนช่วยแทนตะเลโจลตาอับจะคุ้มสนามตะเลอรุ่นการบังวลมาจุมปีจุมจะคุ้มสนามจะคุ้มสนามตีจะคุ้มช่วยยารุ่นมาเวงจะคุ้มสนามสุพีบอันนี้กระดานบังใบช่วยสนามไม่ตึกใจนี่แน่กันนับในช่วยกันนับในสนามสุเพียบตะเลอแพตรารุ่นกัดบังวาลปีชมรัฐบาลลูกกัญญากระดาษบังใบบรรโตการประกวดต้นสนามมาเชิงปากคมสุเพียบโจลประตูไก่โจลเอาเคลย์จวบเจ้ากงสนามเมาอับเตยจรุงสังเวียนนายกราบไปเฮ้สนามอะไรไม่ตักใจเลยนี่ไก่สนามรุ่งไทยเดียดเจ้ากงสนามเพชรรุ่นเมาโจลตาอับลูกกัญญากระดาษบอมใบเนี่ยช่วยตะเลอรุ่นตัดสนามตะเลอรุ่นเดียดโจลตาอับจะคงสนามมารุ่นมาวิ่งจะคงสนามมารุ่นเดียดไก่เมาอ้อยมาอ้อยตะไก่หยักหยักหยักแบบนี้ประกันเจ็บใบเจ็บแขนนี่เยี่ยมโจลจุกงสนามมารุนไก่สนามสุเพียบมาเวงจุกงเชวยยารุนไก่สนามสุเพียบจุกงสนามมารุนจุกงสนามมารุนเดียดเออสลายมาตะไฮปรับไฮจุกงเพชรยารุนนี่ปัจเจียมันทอมมาตีประไฮนะว่ารอบดอกดอกตาไฮจงกงปีจงกงนี่มวยจงกงดำบงไฮสระเตไทมวยจงกงเตี้ยคือทัวร์อ้อยสุเพียบบัดบังมาจากาครูนายบาลนี่สมรู้ตัวสนารูเพียบยืดยืดปลอมมันยี่ทุ่นแมนเตนปีจงกงจงกราวนี่คือทัวร์อ้อยสุเพียบนั่งตรอมมันบานเนี่ยได้ซามาจากกงสนามมันยกไทมาจากกงช่วยเนี่ยเลยจำมือตัวสนารูเพียบยืดยืดต่างกันนี่นี่เอาจบจกกุ้งสนามจกกุ้งช่วยมวยเดียดมาจากกุ้งสนามนั่งสระไอสระแทมช่วยมวยเดียดสนับโจลหรือเลยรวยแต่มารองจกกุ้งสนามตีมวยนั่งคือรูปปะโฮดบาจะเฮียงปูตั้งปีมาจะมาเฮียงตรามาจะเฮียงตื้อบาดาเปลแข้งสุเพียบนั่งสระเตียงจอมามาจากกุ้งเดียบโจลจงหามในช่วยสนามบาดตุสนาประตอสนามพลุดนี่มาจากกงนังหายสลดช่วยมาจากกงเตี้ยจอบสอบกรุบบังโกเขียวกินลังกองไทยอารมณ์ชนะบังโกกระหอมกันบังโกกระหอมสลับในขนมตึกตีใบ
3บ่าจิลัตตะพอลเพชรรุ่นบานประดูลออยห้องสุเพียบสำหรับตรำใบตึก